រំលងចង់ស្រកទម្ងន់ត្រូវគ្រប់គ្រងអរម៉ូនអ្វីខ្លះអរម៉ូនក៏ជាកត្តាចម្បងមួយដែលបណ្ដាលឲ្យកើនទម្ងន់ផងដែរគួរដោះស្រាយបែបណាទៅខាងក្រោមនេះយើងនឹងបង្ហាញពីគន្លឹះទប់ទល់អរម៉ូនដែលបណ្ដាលឲ្យកើនទម្ងន់1គ្រប់គ្រងអរម៉ូនកូទីសូលកូទីសូលក៏ជាអរម៉ូន stress នៅពេលដែលអរម៉ូននេះឡើងខ្ពស់ជាប្រចាំនោះរាងកាយរបស់អ្នកនឹងបំលែងជាតិស្ករក្នុងឈាមទៅជាខ្លាញ់ដែលស្តុកទុកក្នុងរាងកាយសម្រាប់រយៈពេលយូរដូច្នេះដើម្បីទប់ស្កាត់ការស្តុកទុកជាតិខ្លាញ់លើសក្នុងរាងកាយចូលព្យាយាមគ្រប់គ្រងកម្រិតនៃភាព stress របស់អ្នកដើម្បីបន្ថយអរម៉ូនកូទីសូល 2. បង្កើនការទទួលទានប្រូតេអ៊ីនអរម៉ូនមួយទៀតដែលត្រូវបានទប់ទល់នោះគឺ ghrelin អរម៉ូននេះគ្រប់គ្រងការឃ្លានដែលបញ្ជូនដំណឹងទៅកាន់ខួរក្បាលឲ្យអ្នកមានអារម្មណ៍ឃ្លានវិធីដ៏ប្រសើរបំផុតដើម្បីគ្រប់គ្រងអរម៉ូន ghrelin កុំឲ្យបង្កបញ្ហាគឺតាមរយៈការទទួលទានប្រូតេអ៊ីននេះក៏ព្រោះតែប្រូតេអ៊ីនអាចជួយឲ្យអ្នកមានអារម្មណ៍ឆ្អែតបានយូរ 3. រក្សាតុល្យភាពនៃអរម៉ូន leptin leptin ក៏ជាអរម៉ូនមួយដ៏មានប្រយោជន៍បំផុតជួយទប់ស្កាត់មិនឲ្យអ្នកទទួលទានច្រើនលើសកម្រិតជាធម្មតាអរម៉ូននេះត្រូវបានបញ្ចេញដោយកោសិកាខ្លាញ់ដែលធ្វើដំណើរទៅកាន់ខួរក្បាលដើម្បីឲ្យអ្នកមានអារម្មណ៍ឆ្អែតអតុល្យភាពនៃអរម៉ូន leptin បណ្ដាលឲ្យខួរក្បាលបានដឹងថាយើងឆ្អែតក្រោយទទួលទានរួចឡើយ 4. គ្រប់គ្រងអរម៉ូន estrogen ក្នុងរាងកាយស្ត្រីអរម៉ូន estrogen គឺមានតួនាទីចាំបាច់ណាស់កម្រិតនៃអរម៉ូននេះឡើងខ្ពស់ពេកនឹងបណ្ដាលឲ្យអ្នកកើនទម្ងន់មួយក្នុងចំណោមមូលហេតុទូទៅបំផុតដែលបណ្ដាលឲ្យអរម៉ូន estrogen កើនឡើងគឺនៅពេលដែលអ្នកទទួលទានសាច់ច្រើនដូច្នេះវិធីដ៏ល្អបំផុតដើម្បីគ្រប់គ្រងកម្រិតនៃអរម៉ូន estrogen គឺតាមរយៈការទទួលទានអាហារសុខភាពល្អមានផ្ទុកជាតិសរសៃប្រូតេអ៊ីនកាបូអ៊ីដ្រាតនិងសារធាតុចិញ្ចឹមចាំបាច់ផ្សេងទៀតគ្រប់គ្រាន់សម្គាល់ទោះបីជាអរម៉ូនទាំងនេះចាំបាច់ចំពោះសុខភាពប៉ុន្តែនៅពេលដែលស្ថិតក្នុងកម្រិតមិនត្រឹមត្រូវវាអាចបណ្ដាលឲ្យកើនទម្ងន់